មន្ត្រីរដ្ឋាភិបាលឥណ្ឌាម្នាក់បាននិយាយថារន្ទះបានសម្លាប់មនុស្ស80នាក់ដែលភ្នាក់ចរានជាកម្មករកសិកម្មក្នុងអំឡុងពេលមានព្យុះផ្គររន្ទះនៅទូទាំងរដ្ឋប៊ីហានៅភាគខាងកើតប្រទេសឥណ្ឌាកាលពីថ្ងៃព្រហស្បតិ៍មុននេះបើយោងតាមការចុះផ្សាយដោយសារព័ត៌មានហ្វុកញូវរដ្ឋាភិបាលបានធ្វើសេចក្តីថ្លែងការណ៍មួយថាមនុស្សជាច្រើនត្រូវបានវាយប្រហារដោយរន្ទះនៅពេលដែលពួកគេកំពុងដាំគ្រាប់ពូជកសិកម្មរបស់ពួកគ